Ô con va lan con mới tới chi cổng tơ của mán rồi đấy bông lươn khlang mong bờ mình bait mà rồi chiêng mong ho mong ho long mong ngay ho mà hay chủ mình nữ tiết tam mà đâu mi nè rồi buông mà nè đấy bông quạt chi mà nè đấy nè slap muối nè rong được buông muối ô chứ mi này tha quạt chi pi nè này bạn slap bắt bongอยู่bắt mà nè ở rồi buông nguồn mà nè ថ្នាំដុសធ្មេញយឺនសិនម៉ាក់អ៊ីអ៊ីជួយកម្ចាត់ក្លិនមាត់មិនល្អជួយបំបត្តិរលាកនិងស្រាលស្រាញតាមអញ្ចាញធ្មេញព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់មួយទីបត្រឹមតែ 20000 រៀលប៉ុណ្ណោះអាចប្រើប្រាស់បានទៅដល់3ខែជាលើកដំបូងកាហ្វេ 4 in 1មាននៅស្រុកខ្មែរផលិតដោយក្រុមហ៊ុនកាហ្វេធម្មជាតិស៊ីនវ៉ៃយូធានាទាំងគុណភាពនិងតម្លៃថោកត្រឹមតែ 1000 រៀលក្នុងមួយកញ្ចប់និងមានតែមួយគត់នៅកម្ពុជា បងណែខ្លះល្ងាចឡើងចូលចិត្តញ៉ាំសាច់អាំងចូលចិត្តញ៉ាំប៊ូហ្វេឬក៏ជៀលញ៉ាំគ្រឿងសង្វឹងអីជួបជុំមិត្តភក្តិបងប្អូនអីចឹងណាដែលគាត់សាមានឬក៏មានជាកម្មវិធីអីញឹកញាប់ចឹងបងទាំងអស់គ្នាខ្លាចពេលខ្លះញ៉ាំច្រើនអីចឹងទៅបងខ្លាចលើចិត្តស្ករលើចិត្តខ្លាញ់លើចិត្តអាស៊ីតចឹងបងទាំងអស់គ្នាគួរតែមានជាមួយនឹងកៅអីបិទបាតជើង50នេះគឺនៅផ្ទះជាប្រចាំគឺល្អមែនតើបងទាំងអស់គ្នាគ្រាន់តែបិទបាតជើងមុនចូលគេគឺវាជួយទៅបឺតស្រូបយកជាតិពុលនៅក្នុងរាងកាយរបស់ជើងតាមរយៈរន្ធញើសបាតជើងហើយបន្ទាប់ពីបងទាំងអស់គ្នាពេលព្រឹកងើបពីគេងវិញណានេះបងអាចមើលបាននៅកន្លែងនេះគឺប្រទេសនេះគឺចាប់ផ្ដើមប្រែជាពណ៌ខ្មៅដែលវាបឺតស្រូបយកជាតិពុលនៅក្នុងរាងកាយរបស់យើងចេញពីរាងកាយហ្មងរំងកាយគ្រប់ជំរាបសួរប្រិយមិត្តដែលកំពុងតែទស្សនារាប់ព័ត៌មានអង្គភាពព័ត៌មានវិទ្យុបានគណៈពេលនេះដែរខ្ញុំបាទសុផានិតរួមទាំងក្រុមការងារវិទ្យុកំពុងតែស្ថិតនៅតាមបណ្ដោយផ្លូវ2011នៅក្នុងសង្កាត់កកាបទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញមុននេះបន្តិចយើងទទួលបានព័ត៌មានពីប្រភពបងប្អូនប្រជាពលរដ្ឋរាយការណ៍មកថាមានបុរស2នាក់បានធ្វើការជិះម៉ូតូម៉ាក XR បានធ្វើការតម្រង់ថាទៅផ្ទះបាទជាអកុសលអីបណ្ដាឲ្យជិះបាទបោកឡើងខឿនបណ្ដាឲ្យស្លាប់មួយអ្នករងរបួសធ្ងន់ម្នាក់ឥឡូវនេះរថយន្តសម្អុយបានបញ្ជូនគាត់ទៅកាន់មន្ទីរពេទ្យផងដែរបាទប្រិមិត្តនេះគឺជាម៉ូតូគាត់ Max XR បាទនេះបាទម៉ូតូគាត់ដែលបំពាក់នៅស្លាកលេខភ្នំពេញ 1LP 50 44បាទភ្នំពេញ 1LP 50 44មកនោះឯមនុស្សវិញនោះឲ្យម៉ូតូផ្លោងចម្ងាយមកដល់ត្រឹមនេះបាទប្រិមឥឡូវនេះយើងដឹងព័ត៌មានទៅជាយ៉ាងណាយើងសាកសួរឪពុកម៉ែបងប្អូនដែលគាត់បានដឹងហេតុការណ៍នេះមួយខ្ញុំមកទាំងអស់គ្នាហេតុការណ៍នៅខាងលើបណ្ដោយបុរសស្លាប់តែគាត់ជាយ៉ាងម៉េចបងមិញខ្ញុំមើលតាមវីដេអូមិញឃើញគាត់បុកពីលូខឿនមកអូផ្លូវទៅមកអូបុកពីលូខឿនខាងនោះអូគាត់វ៉ាឡានគាត់មើលទៅជីកុងទ័រប្រហែល100ដែរបងលឿនខ្លាំងហ្មងបើមិនប៉ែត100ជាងហ្មងអូហោះហ្មងហោះឡើងហ្មងហ្នឹងហើយហោះមកឲ្យជ្រុះមនុស្សមួយទៀតតាមម៉ូតូមានអ្នករងរបួសមួយអ្នកដែរបងជីមួយអ្នកដែរស្លាប់មួយអ្នករងរបួសមួយអូអញ្ចឹងមានន័យថាគាត់ជី2អ្នកដែរបាទស្លាប់បាត់បង់អាយុជីវិតម្នាក់រងរបួសមួយអ្នកបាទឥឡូវឡានពេទ្យបញ្ជូនគាត់ទៅសង្គ្រោះមិនតាន់ហើយមួយទៀតមិនមែនឡានពេទ្យទេមានគ្រួសារឬក៏បងប្អូនគេស្គាល់គេជូនទៅពេទ្យបាទតែជនដែលស្លាប់ហ្នឹងគ្រួសារគាត់បានដឹងឮនៅបងខ្ញុំអត់ដឹងដែរនឹងឃើញមិញឃើញមកឃើញយំឃើញអីតែដឹងថាខាងគ្រួសារខាងសពបានហើយខ្ញុំអត់ដឹងដែរអូតែបងខាងរងរបួសហ្នឹងគ្រួសារគេដឹងឮហើយណាបាទអូមិញជីលួនខ្លាំងហ្មងគាត់ជីចេញមកផ្លូវណាដែរបងពីខាងផ្លូវជុកមាសមកវិញផ្លូវជុកមាសមកវិញអីគាត់ជីមកវ៉ាឡានហើយគាត់វ៉ាជ្រុលឡើងដល់ខឿនលូខាងនោះហ្មងលូខឿនខាងនោះហ្នឹងហើយហោះមកប៉ោដល់នេះហ្នឹងហើយអូម៉ូតូចម្ងាយដល់នោះអូប្រហែលគាត់ជីលឿនបងណាបងគាត់ជីជឿមិនដល់ថ្នាក់ថាម៉ូតូផ្លោងទៅដល់ចម្ងាយម៉ែត្រនោះបាទលឿនខ្លាំងដល់មនុស្សផ្លោងហោះមួយទៀតទៅដល់នោះបងបានឃើញហេតុការណ៍ហ្នឹងតើបងរន្ធត់ទេបងស្លន់ហ្មងណាបាទអញ្ចឹងបងមានប៉ុណ្ណឹងបាទបងប្អូនយំបាទបងអត់មានណាប៉ះបងយំនេះបាទនេះគឺជាកន្លែងដែលយុវជន2នាក់បានធ្វើការជិះម៉ូតូ Max XR ស្ពោះទីដៅពីឈុកមាសមកត្រង់បាទបានជិះបោកឡើងខឿន
បាទបោកក្បាលជាមួយនឹងលូបណ្ដាឲ្យស្លាប់បាត់បង់អាយុជីវិតម្នាក់រងរបួសធ្ងន់ម្នាក់ឥឡូវរថយន្តសម្អុយបានបញ្ជូនគាត់ទៅកាន់មន្ទីរពេទ្យផងដែរបាទមើលតែស្បែកជើងហើយបាទបងប្អូននេះអូយបាទហើយគាត់បានបោកក្បាលផុងអាលាខ្ទេចហ្មងបាទបងប្អូននេះជាមួយនឹងកម្របលោកនេះបាទហើយយើងសូមបញ្ជាក់ដែលស្ថិតនៅតាមបណ្ដោយផ្លូវ2011នៅក្នុងសង្កាត់កកាទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផងដែរបាទហើយយើងក៏ចូលរួមសោកស្ដាយនៅសាច់ញាតិនៃសពផងដែរបាទហើយយើងសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយចែករំលែកព័ត៌មាននេះទៅចុះចម្ងាយពីសពហើយមកដល់នេះបាទម៉ូតូប្រហែលជាចម្ងាយ500ម៉ែត្របាទអូបាទដោយការបញ្ជាក់បងប្អូនខាងលើហើយគាត់ថាយុវជន2នាក់ហ្នឹងបានធ្វើការជិះមកពីឈូកមាសបាទពីឈូកមាសបើពេលគាត់ឆ្ពោះមកផ្លូវត្រង់បាទគាត់វ៉ាឡានបាទគាត់ជិះម៉ូតូប្រហែលជាលឿនហើយមើលទៅបានផ្លោងជិះឡើងខឿនបានរេចកោតផ្លោងបាទបណ្ដាឲ្យបរោះម្នាក់ហ្នឹងបុកជាមួយនោះបោកក្បាលស្លាប់ភ្លាមមួយនាក់រងរបួសធ្ងន់ម្នាក់នេះមើលតាមស្ថានភាពម៉ូតូដឹងហើយបាទមិនធម្មតាទេបាទហើយយើងសូមបញ្ជាក់ទីតាំងដែលស្ថិតនៅតាមបណ្ដោយផ្លូវ2011នៅក្នុងសង្កាត់មូលដ្ឋានសង្កាត់កកាទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលកាត់ឡើងនៅវេលាម៉ោងប្រមាណជាង1រំលងអាត្រៀតឈានចូលនឹងថ្ងៃទី2ខែមេសាឆ្នាំ2026បាទហើយយើងក៏ចូលរួមសោកស្ដាយនៃសពដែរក៏ឲ្យការភ្ជាប់ផ្អើលខ្លាំងមែនទែននៅតាមបណ្ដោយផ្លូវ2011នៅក្នុងសង្កាត់កកាទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទអរគុណណាស់ប្រិយមិត្តដែលខំចំណាយពេលវេលាដ៏មានតម្លៃគណៈពេលនេះខ្ញុំបាទសុផានិតរួមទាំងក្រុមការងារវិទ្យុសូមបញ្ចប់ការផ្សាយទៅតាមនេះរាល់ពាក្យពេចន៍អធិប្បាយលើលោកខុសឆ្គងត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនខន្តីអភ័យទោសដល់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា